សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទេមហាសាវកភាគ1ជាបន្តអេកតាដកព្រាមកាលបានល្អហើយមិនធ្លាប់ភ្លេចសេចក្តីល្អឡើយបានចាត់តាំងសាលាកភ័ទឡើង64ស្លាកហើយឲ្យទានរក្សាសិលរហូតអស់មួយជីវិតកាលគាត់ធ្វើមរណកាលហើយបានទៅកាត់ក្នុងឋានសួគ៌ចិត្តិអំពីឋានសួគ៌មកកាត់ក្នុងត្រកូលកដុំទីក្នុងដែនកាសីក្រុងពារាណសីនិងមានឈ្មោះថាសុមិត្តនៅចន្លោះព្រះពុទ្ធជាម្ចាស់ពីព្រះអង្គគឺព្រះកោណាគមនៈសម្ពុទ្ធនិងព្រះកស្សបៈសម្ពុទ្ធក្នុងផតកាត់នេះកាលសុមិត្តធំធាត់ហើយទទួលនីតិគ្រប់គ្រងផ្ទះថ្ងៃមួយគាត់ចេញទៅដើរលេងក្នុងព្រៃនឹងបានជួបជាមួយព្រះបច្ឆេកពុទ្ធមួយរូបកំពុងគង់ធ្វើចេបនៅនាមមាត់ច្រាំងតែកាលលោកធ្វើទៅហើយសម្ពុទ្ធអនុវាទមិនគ្រប់ទើបរៀបចំនឹងមូសម្ពុទ្ធទុកសុមិត្តក៏ដំពីលោកឃើញហើយក៏ទូលសួរថាហេតុអ្វីក៏លោកម្ចាស់មូសម្ពុទ្ធអរិយសត្វទុកព្រះបច្ឆេកពុទ្ធតបថាម្នាលក៏ដំពីព្រោះសម្ពុទ្ធអនុវាទរបស់អាត្មាមានមិនគ្រប់នឹងដេតទៅបានទេសុមិត្តកដុំពីទូលថាសូមលោកម្ចាស់ចូលធ្វើអនុវាទដោយសម្ពុទ្ធទាំងនេះចុះថាហើយគាត់ក៏បងអោនសម្ពុទ្ធចូលទៅប្រគេនព្រះបច្ឆេកពុទ្ធជាម្ចាស់ហើយតាំងប្រណិធានថាខ្ញុំកើតហើយក្នុងទីណានាក៏ដោយសូមកុំឲ្យជួបនឹងសេចក្តីសាបសូន្យក្នុងទីនោះនោះឡើយព្រឹកថ្ងៃមួយភរិយារបស់សុមិត្តកដុំពីកំពុងឆ្លោះជាមួយប្អូនថ្លៃនៅក្នុងផ្ទះមានព្រះបច្ឆេកពុទ្ធជាម្ចាស់មកបិណ្ឌបាតល្មមប្អូនស្រីរបស់សុមិត្តកដុំពីក៏ប្រញាប់ចាត់ចែងអាហារមកដាក់បាតព្រះបច្ឆេកពុទ្ធហើយតាំងសេចក្តីប្រាថ្នាថាសូមឲ្យខ្ញុំឆ្ងាយចាកមនុស្សពាលដូច្នេះទាំងរយោចភរិយារបស់សុមិត្តកដុំពីឈរនៅបរិវេណផ្ទះមិនឆ្ងាយគ្នាប៉ុន្មានលុះឮពាក្យប្រាថ្នារបស់ប្អូនស្រីដូច្នេះក៏ក្រោកឡើងភ្លាមរហូតមិនអាចហាមគាត់បាននាងគិតបែបជាមនុស្សពាលថាកុំឲ្យលោកបានឆាន់អាហារដែលស្រីនេះប្រគេនឡើយនាងដើរសំដៅចូលទៅដណ្ដើមយកបាតអំពីព្រះបច្ឆេកពុទ្ធមកហើយចាក់បាយចោលអស់យកភួកដាក់ក្នុងបាតរហូតពេញចំនួនបាយឯប្អូនស្រីរបស់កដុំពីឃើញបងថ្លៃធ្វើដូច្នេះទើបស្រែកឡើងថាមេមនុស្សពាលនាងជេរថាយើងល្អជាងនាងចាក់បាយអំពីបាតរបស់លោកអ្នកបំពេញបារមីមកយូរហើយរាប់ពីអសង្ខៃហើយដាក់ភួកប្រគេនមិនសមគួរឡើយនាងជាមនុស្សបាបធ្ងន់ណាស់ភរិយារបស់សុមិត្តកដុំពីស្ដាប់ពាក្យពេចន៍របស់ប្អូនស្រីស្រែកស្ដីមកដូច្នោះក៏ដឹងខ្លួនតន់ថាបានធ្វើកំហុសយ៉ាងធ្ងន់ធ្ងរទើបរត់ចុះតាមព្រះបច្ឆេកពុទ្ធទៅសូមយកបាតមកចាក់ភួកចោលរួចលាងបាតឲ្យស្អាតនិងដុសខាត់ដោយគ្រឿងក្រអូបដាក់អាហារដែលមានរសឆ្ងាញ់4ប្រការចូលទៅនឹងដាក់បាយលាយនឹងទឹកដោះថ្លាដែលមានពណ៌ដូចជាពណ៌ត្របកកាឈូកខាងលើហើយនាំទៅប្រគេនព្រះបច្ឆេកពុទ្ធជាម្ចាស់នឹងតាំងសេចក្តីប្រាថ្នាថាផ្កាដែលខ្ញុំម្ចាស់ប្រគេនមានពណ៌ស្អាតយ៉ាងណាសូមឲ្យរាងកាយរបស់ខ្ញុំម្ចាស់មានពណ៌ស្អាតដូចនោះព្រះបច្ឆេកពុទ្ធជាម្ចាស់ធ្វើអនុមោទនាហើយទើបហោះត្រឡប់ទៅកាន់ទីនៅរបស់លោកស្វាមីភរិយារួមរស់ជាមួយគ្នាជាប់តទៅរហូតអស់អាយុលោកអ្នកទាំងពីរអស់អាយុហើយបានទៅកើតក្នុងឋានសួគ៌និងដល់វេលាដែលអ្នកទាំងពីរចតិចៈឋានសួគ៌បានត្រឡប់មកកើតជាមនុស្សទៀតកដុំពីរជាស្វាមីមកកើតជាបុត្រសេដ្ឋីមានសម្បត្តិ80កោដ្ឋក្នុងក្រុងពារាណសីជួបនឹងពុទ្ធកាលរបស់ព្រះកស្សបៈសម្មាសម្ពុទ្ធជាម្ចាស់ចំណែកឯភរិយាមកកើតជាធីតារបស់សេដ្ឋីដូចគ្នា
កាលអ្នកទាំងពីរចម្រើនវ័យហើយក៏បានមកជាស្វាមីភរិយានឹងគ្នាទៀតតែមុននឹងបានជាស្វាមីភរិយានឹងគ្នានោះមានរឿងដែលនាំឲ្យដាក់ទំនាក់ទំនងគ្នាដល់ទៅ7ដងគឺកាលចាស់ព្រឹទ្ធាចារ្យមកកាន់ត្រកូលសូមនាំសេដ្ឋីធីតាជាគ្រាដំបូងនឹងនាំទៅកាន់ត្រកូលរបស់ស្វាមីលោកធីតាសេដ្ឋីឈានជើងផុតធរណីទ្វារផ្ទះរបស់បុត្រសេដ្ឋីដែលជាស្វាមីចូលទៅរាងកាយគ្រប់ចំណែករបស់នាងមានក្លិនស្អុយភាយឡើងដូចជាបង្គុនដែលគេបើកមាត់រណ្ដៅទុកចោលសេដ្ឋីបុត្រធំក្លិនស្អុយមិនអាចទ្រាំបានទើបសួរថានេះជាក្លិនអ្វីមកពីណាលោកគេជ្រាបថាជាក្លិនស្អុយដែលកើតអំពីសេដ្ឋីធីតាទើបឲ្យបញ្ជូននាងត្រឡប់ទៅកាន់ត្រកូលរបស់នាងវិញតមកសេដ្ឋីបុត្រមានសេចក្តីនឹករលឹកក៏ឲ្យទៅនាំសេដ្ឋីធីតានោះមកទៀតហើយហេតុការក៏បានប្រកាសឡើងដោយគ្រាមុនទើបឲ្យបញ្ជូននាងត្រឡប់ទៅព្រោះអត់ធន់នឹងក្លិនស្អុយមិនបានក្លិនស្អុយដែលគួរឲ្យអាប់យោះកើតមកអំពីរាងកាយរបស់សេដ្ឋីធីតាធ្វើឲ្យនាងត្រូវបញ្ជូនត្រឡប់ទៅកាន់ត្រកូលដើមអស់7លើកហេតុការកើតឡើងព្រោះអំណាចបាបកម្មដែលនាងខឹងក្រោធនឹងប្អូនថ្លៃហើយយកពួកដាក់បាតព្រះបច្ចេកពុទ្ធក្នុងជាតិមុននោះឯងកាលតមកលោកព្រះកស្សបៈសម្មាសម្ពុទ្ធស្ដេចរំលត់ខណ្ឌបរិនិព្វានទៅហើយមហាជននាំគ្នាកសាងប្រជាដីកំពស់មួយយោជន៍ក៏ដែលឥតមានតម្លៃមួយដុំមួយសែនដំឡឹងដើម្បីបញ្ចុះព្រះបរមសារីរិកធាតុរបស់ព្រះកស្សបៈសម្មាសម្ពុទ្ធខណៈដែលកំពុងមានការកសាងប្រជាដីនោះទើបសេដ្ឋីធីតាគិតថាយើងត្រូវបញ្ជូនត្រឡប់មកវិញអស់7លើកយើងនឹងត្រូវការអ្វីដល់ជីវិតរបស់យើងកាលនាងគិតដូច្នេះហើយបញ្ជាឲ្យអ្នកបំរើលាងគ្រឿងប្រដាប់ឲ្យស្អាតនិងបុកធ្វើឲ្យជាអិតមានប្រវែងមួយហាត់កំពស់មួយចង្អាម4ធ្នាប់ហើយលាបដោយហរតាមេណូសេឡាគឺថ្មទុនដែលបុកឲ្យល្អិតផ្សំជាមួយសារធាតុរ៉ែមានពណ៌ក្រហមលឿងកាន់កាជូ8ក្តាប់ទៅកាន់ទីតាំងប្រជិតដីនោះដោយហេតុចៃដន្យឬនឹងជាហេតុបច្ច័យទំនុកបំរុងនាំឲ្យនាងធ្វើបុណ្យមិនអាចជ្រាបបានខណៈនោះការកសាងខ្វះអត់តែមួយដុំក៏ពេញទើបនាងប្រាប់មេជាងឲ្យនាំអត់របស់នាងទៅដាក់ក្នុងទីនោះចំណែកមេជាងនិយាយនឹងសេដ្ឋីធីតាថាណែនាងមកទាន់ពេលល្អហើយតែសូមឲ្យនាងជាអ្នកដាក់ខ្លួនឯងជាការល្អសេដ្ឋីធីតាក៏ឡើងទៅតាមប្រជិតដីលាយហរតាមេណូសេឡាផ្សំដោយប្រេងហើយដាក់ឥតមួយដុំនោះឲ្យជាប់នឹងដុំឥតដែលអ្នកដតីដាក់មុនស្រេចហើយបូជាដោយការឈូក8ក្តាប់ហើយនាងលើកដៃថ្វាយបង្គំព្រមទាំងតាំងសេចក្តីប្រាថ្នាថាមិនថាខ្ញុំកើតនៅក្នុងទីណាទីណាឡើយចូលឲ្យក្លិនកាយរបស់ខ្ញុំក្រអូបដោយក្លិនច័ន្ទសូមឲ្យក្លិនមាត់របស់ខ្ញុំក្រអូបដោយក្លិនផ្កាឈូកកាលនាងតាំងសេចក្តីប្រាថ្នាដូច្នេះហើយទើបក្រាបថ្វាយបង្គំប្រជាដីដើរប្រតិសិន3ជុំហើយក៏ត្រឡប់ទៅផ្ទះរបស់នាងវិញក្នុងខណៈនោះសេដ្ឋីបុត្រធ្លាប់មកដណ្ដឹងនាងធ្វើជាភរិយាក៏មានចិត្តរលឹកនឹកដល់សេដ្ឋីធីតានោះទៀតដែលនៅក្នុងវេលានោះកំពុងមានបុណ្យខត្តឫកប្រចាំឆ្នាំផងទើបសេដ្ឋីបុត្រសួរអ្នកបម្រើថាសេដ្ឋីធីតាដែលធ្លាប់នាំមកទីនេះក្នុងទីនោះឥឡូវនេះនាងនៅទីណាពួកអ្នកបម្រើប្រាប់ថាបបិទ្ធនាយសេដ្ឋីធីតានោះត្រឡប់ទៅនៅត្រកូលមាតាបិតារបស់នាងហើយបាទដូច្នោះពួកអ្នកចូលទៅទទួលនាងមកខ្ញុំនឹងនាំនាងដើរមើលបុណ្យអ្នកខត្តឫកសេដ្ឋីបុត្របញ្ជាពួកមនុស្សបម្រើឲ្យទៅនាំសេដ្ឋីធីតាមកព្រោះសេចក្តីស្រឡាញ់ដែលនឹករលឹកដល់នាងពួកអ្នកបម្រើក៏នាំគ្នាទៅគ្រឹះស្ថាននៃសេដ្ឋីធីតាតាមពាក្យបង្គាប់របស់នាយភ្លាម
សេដ្ឋីធីតាឃើញពួកអ្នកបម្រើសេដ្ឋីបុត្រមករកទើបសួរថាពួកលោកនាំគ្នាមកក្នុងទីនេះធ្វើអ្វីពួកអ្នកបម្រើដំណើររឿងទាំងអស់ឲ្យសេដ្ឋីធីតាស្ដាប់តាមពាក្យបង្គាប់របស់សេដ្ឋីបុត្រសេដ្ឋីធីតាជ្រាបរឿងហើយក៏មិនងងក់ឬមិនខ្លែងធ្វើជាមិនចង់ទៅអ្វីឡើយតែនាងមានសេចក្តីធ្ងន់ចិត្តតាក់ទងជាមួយគ្រឿងប្រដាប់ទើបប្រាប់ដល់ពួកអ្នកបម្រើទៅតាមត្រង់ថាការដែលនាយរបស់ពួកលោកឲ្យមកបបួលទៅដើរមើលបុណ្យនៅខាត់តរឹកនោះខ្ញុំពេញចិត្តនឹងទៅតែមិនមានគ្រឿងប្រដាប់តាក់តែងខ្លួនព្រោះគ្រឿងប្រដាប់ដែលធ្លាប់មាននោះខ្ញុំបានបូជាព្រះចេតិយអស់ហើយពួកអ្នកបម្រើនាំគ្នាទៅប្រាប់សេដ្ឋីបុណ្យទើបសេដ្ឋីបុណ្យប្រាប់ថាពួកអ្នកចូលទៅទទួលសេដ្ឋីធីតាមកចុះខ្ញុំនឹងឲ្យគ្រឿងអលង្ការដល់នាងហើយពួកអ្នកបម្រើក៏បាននាំគ្នាទៅទទួលយកនាងមកលោកសេដ្ឋីធីតានោះចូលមកដល់គ្រឹះស្ថានរបស់សេដ្ឋីបុណ្យនិមិត្តដែលជាមង្គលក៏ប្រកាសឡើងដល់គ្រឹះស្ថាននិងផ្ទះតូចតូចគ្រប់ខ្នងគឺក្លិនក្រអូបផ្សាយទៅដល់ក្លិនចាន់និងក្លិនផ្កាឈូកសេដ្ឋីបុណ្យសួរថាមនាលនាងជាទីស្រឡាញ់គ្រាដំបូងនាងមកទីនេះក្លិនកាយរបស់នាងស្អុយណាស់តែលើកនេះមានហេតុអ្វីក្លិនកាយរបស់នាងក្រអូបឈ្ងុយដូចជាក្លិនចាន់ចំណែកក្លិនមាត់ក្រអូបដូចជាផ្កាឈូកសេដ្ឋីធីតាក៏ប្រាប់នៅការទៅធ្វើបុណ្យកសាងប្រជេតដីហើយតាំងប្រាថ្នាទុកថាសូមឲ្យមានក្លិនកាយក្រអូមនិងមាត់ក្រអូមឲ្យសេដ្ឋីបុត្របានស្ដាប់គ្រប់យ៉ាងសេដ្ឋីបុត្រកើតសេចក្តីជ្រះថ្លានិងជឿថាព្រះពុទ្ធសាសនាជាពុជានិឋានដ៏ប្រសើរក្រៃលែងទើបលះបង់វត្ថុដែលមានតម្លៃចេញធ្វើបុណ្យបូជាប្រជេតដីនោះដូចជាហុំពាត់ប្រជេតដីដែលកំពុះមួយយោជដោយសម្ពុទ្ធកំពូលនឹងប្រដាប់ដោយផ្កាមាសមានផ្នែកទំហំប៉ុនកងរទេះត្រង់ប្រជេតដីនោះសម្ពុទ្ធកំពូលទាំងនោះបានជួសំយងចុះមកជុំវិញប្រជេតដីមានបណ្ដោយ12ហានសេដ្ឋីបុត្រនិងសេដ្ឋីធីតា2នាក់ស្វាមីភរិយាបានធ្វើបុណ្យកុសលរួមគ្នារហូតអស់មួយជីវិតកាលអ្នកទាំងពីរអស់ជីវិតហើយបានទៅកើតសោយសុខក្នុងទេវលោកលោកសេដ្ឋីបុត្រចតេយៈទេវលោកបានមកកើតក្នុងត្រកូលអាមាត្យដែលមានផ្ទះនៅឆ្ងាយពីក្រុងពារាណសីប្រមាណមួយយោជន៍ចំណែកសេដ្ឋីធីតាចតេយៈទេវលោកមកកើតជាព្រះរាជធីតាច្បងរបស់ព្រះបាទពារាណសីក្នុងក្រុងពារាណសីកាលបុគ្គលទាំងពីរនោះចម្រើនវ័យវឌ្ឍនាការហើយមានដំណឹងការលេងនៅខត្តរឹកប្រកាសទៅដល់ស្រុករបស់កុមារជាបុត្ររបស់អាមាត្យនោះទើបកុមារនោះប្រាប់ម៉ែថាអ្នកម៉ែខ្ញុំសូមសម្ពុតស្រីសម្ពុតដណ្ដំខ្ញុំនឹងទៅលេងអ្នកខាត់តរឹកនឹងគេណាម៉ែម៉ែបានទៅនាំយកសម្ពុតមួយផ្ទាំងថ្មីបំផុតដែលមាននៅក្នុងផ្ទះមកឲ្យតែកូនប្រុសមិនព្រមទទួលព្រោះឃើញថាជាសម្ពុតសាច់កក្រើមទើបមេតាទៅនាំយកសម្ពុតផ្ទាំងដទៃមកឲ្យជាថ្មីកូនប្រុសក៏មិនព្រមទទួលទៀតម្ដាយឃើញកូនប្រុសមិនព្រមទទួលសម្ពុតទាំងនោះក៏និយាយលួងលោមកូនថាឲ្យកូនយើងកើតក្នុងត្រកូលដែលមានឋានៈត្រឹមនេះបុណ្យដែលយើងនឹងបានសម្ពុតល្អិតជាងនេះមិនមានទេណាកូនកុមារនោះពោលប្រាប់ឲ្យម៉ែជ្រាបថាម៉ែបើដូច្នេះខ្ញុំនឹងចេញស្វែងរកសម្ពុតផ្សេងល្អិតទៅក្នុងទីផ្សេងផ្សេងឲ្យទាល់តែបានចំណែកមាតានិយាយលេងផងពិតផងថាកូនអើយពិតមែនម៉ែចង់ឲ្យកូនបានរីកសម្បត្តិក្នុងក្រុងពារាណសីក្នុងថ្ងៃនេះផងបើម៉ែអាចម៉ែបើដូច្នោះខ្ញុំលាម៉ែទៅសិនហើយកុមារលើកដៃសំពះព្រមទាំងពោលលាទៅចុះកូនសម្ដែងរបស់ម៉ែសូមឲ្យកូនបានជោគជ័យកាលដែលមេដាពោលយ៉ាងនេះដោយគិតថាកូនរបស់យើងនឹងមិនទៅណាឆ្ងាយយ៉ាងណាយ៉ាងណាក៏គង់នឹងត្រាច់ទៅក្បែរផ្ទះនេះឯងហើយនឹងវិលត្រឡប់មកផ្ទះវិញ
ចំណែកកុមារនោះចេញពីផ្ទះដើរបន្តបន្តទៅរហូតដល់ក្រុងពារាណសីដោយអំណាចបុណ្យបណ្ដាលឲ្យបានឡើងទៅដេកគ្របក្បាលនៅលើព្រះទែនមង្គលសិលាក្នុងព្រះរាជឧទ្យានក្នុងថ្ងៃនោះជាថ្ងៃគម្រប់7ថ្ងៃដែលព្រះចៅពារាណសីសោយទីវង្គតហើយពួកអាមាត្យនាំគ្នាចាត់ចែងថ្វាយព្រះភ្លើងព្រះសពហើយទើបប្រជុំប្រឹក្សាគ្នាថាព្រះរាជាទ្រង់មានតែព្រះរាជធីតាមួយព្រះអង្គមិនមានព្រះរាជអរោះឡើយរាជសម្បត្តិដែលមិនមានព្រះរាជាទ្រង់គ្រប់គ្រងរមែងមិនសមគួរតែនឹងបាននរណាមកជាព្រះរាជានៅក្នុងទីប្រជុំការការទាស់ទែងគ្នាឡើងទើបរាជបរោហិតពោលឡើងក្នុងទីប្រជុំថាការដែលនឹងមិនជ្រើសរើសមើលគុណសម្បត្តិនិងបញ្ញាធិការរបស់អ្នកដែលមកសោយរាជឲ្យច្រើនរមែងជាការអត់ហេតុផលពួកយើងគួរនឹងធ្វើពិធីបួងសួងទេវតាហើយប្រឡែងបងសរីចរតចេញស្វែងរកអ្នកមកធ្វើជាព្រះរាជាពួកអាមាក៏យល់ព្រមគ្នាជាឯកច្ឆន្ទទើបនាំយកសេះសន្ធប់4មកដែលមានពណ៌សដូចជាផ្កាឈូកសមកទំជាមួយបងសរីចរតនោះហើយដាក់គ្រឿងបញ្ចរាជកកភ័ណ្ឌគឺរបស់ប្រើជាគ្រឿងក្រងរាជជាព្រះរាជាមាន5យ៉ាងគឺ1ព្រះមហាវិជ័យមកុដ2ព្រះខ័នជ័យ3ស្វេតឆត្រ4វិលវិជនី5សុពណ៌បាទហើយបាំងស្វេតឆត្រទុកខាងលើបុស្រតហើយក៏ប្រឡែងចេញទៅឲ្យពួករាជបរោះកាន់គ្រឿងតន្ត្រីទៅតាមជាខាងក្រោយបុស្រីចរតបានចេញទៅតាមទ្វារក្រុងទិសខាងកើតហើយឈ្មោះមុខទៅព្រះរាជឧសានអាមាត្យទាំងឡាយពួកខ្លះពោលថារត់នោះត្រូវសេះនាំឈ្មោះមុខទៅព្រះរាជឧសានតាមដែលធ្លាប់ទៅមកចូលឲ្យត្រឡប់រត់មកសះជាថ្មីរាជបរោហិតពោលជំទាស់ឡើងថាកុំឲ្យត្រឡប់ឡើយប្រលែងឲ្យទៅចុះគ្រប់គ្នាដែលនៅក្នុងទីនោះនាំគ្នាជឿស្ដាប់ពាក្យរបស់ព្រះរាជបរោហិតបុស្រីចរតកាលសេះនាំមកដល់ព្រះទែនមង្គលសិលាដែលកុមារនោះដេកបានធ្វើប្រតិសិន3ជុំហើយទៅឈប់ទីជិតព្រះទែនមង្គលសិលានោះរាជបរោហិតឃើញមនុស្សដេកគ្របសម្ពត្តិទើបបើកសម្ពត្តិគ្របជើងចេញពិចារណាមើលទីជើងហើយពោលឡើងថាមនាលអ្នកទាំងឡាយកំពូលដល់ទ្វីបតែមួយឡើយអ្នកនេះមានសមត្ថភាពក្នុងទ្វីបទាំង4មានទ្វីបតូច2ជាន់ជាបរិវារបានពួកអ្នកទាំងឡាយចូលឲ្យក្រុមតន្ត្រីប្រគំតន្ត្រីឡើងហើយពួកអ្នកតន្ត្រីបានប្រគំតន្ត្រីឡើង3ដងកុមារនោះបានឮសំឡេងតន្ត្រីបន្លឺឡើងក៏បានសម្ពុតគ្រប់មុខមើលមិនបានសម្ដែងអាការៈតក់ស្លុតខ្លាចឡើយហើយសួរថាពួកអ្នកនាំគ្នាមកទីនេះដើម្បីហេតុអ្វីរាជបរោហិតក៏ប្រាប់ថាបបិទ្ធសមត្ថទេពរាជសម្បត្តិមកដល់ព្រះអង្គហើយកុមារសួរតទៅថាព្រះរាជារបស់ពួកអ្នកទៅណាហើយរាជបរោហិតស្ដេចសោយទីវង្គតហើយព្រះអង្គកុមារស្ដេចសោយទីវង្គតបានប្រមាណថ្ងៃហើយរាជបរោហិតស្ដេចសោយទីវង្គតបាន7ថ្ងៃហើយព្រះអង្គកុមាររាជអរោឬរាជធីតារបស់ព្រះរាជានៃពួកអ្នកមិនមានឬរាជបរោហិតមានតែព្រះរាជធីតាមិនមានព្រះរាជអរោទេកុមារពោលថាមនាលអ្នកទាំងឡាយបើដូច្នោះខ្ញុំនឹងទទួលជាព្រះរាជានៅក្នុងក្រុងនេះពួកអាមាត្យរាជបរោហិតបានចាត់ចែងបារម្ភជារុងរាជពិធីឡើងដើម្បីធ្វើការរាជាពិសេសក្នុងគ្រានោះហើយតាក់តែងព្រះរាជធីតាដោយគ្រឿងសព្វាលង្ការរួចក៏យាងស្ដេចមកកាន់ព្រះរាជឧទ្យានដើម្បីធ្វើការអភិសេកជាមួយនឹងព្រះកុមារនោះក្នុងគ្រានោះពួកអាមាត្យបង្អោនសម្ពុតដែលមានតម្លៃ100,000កហាបណៈចូលទៅថ្វាយព្រះរាជា
ដែលបានអភិសេកហើយនោះព្រះរាជាត្រាស់សួរថាមនាលអ្នកទាំងឡាយនេះជាអ្វីពួកអាមាត្រត្រាប់ទូលថានេះជាព្រះភូសាទ្រង់ស្លៀកព្រះអង្គព្រះរាជាសំពត់នេះសាច់ក៏គ្រើមមិនមែនឬផ្ទាំងសំពត់ដ៏សេះល្អិតជាងនេះមិនមានទេឬពួកអាមាត្រសូមតែជះបណ្ដាសំពត់ដែលមនុស្សនឹងប្រើស្លៀកដណ្ដប់និងរោគសាច់ល្អិតជាងនេះមិនមានទៀតឡើយព្រះអង្គព្រះរាជារបស់ពួកអ្នកគង់នឹងស្លៀកដណ្ដប់សំពត់ដូច្នេះមែនទេពួកអាមាត្រក៏ឆ្លើយថាត្រូវហើយព្រះអង្គព្រះរាជារបស់ពួកខ្ញុំព្រះអង្គស្លៀកដណ្ដប់សំពត់ដូច្នេះឯងព្រះរាជារបស់ពួកអ្នកដូចជាអ្នកមានបុណ្យបារមីតិចសូមពួកអ្នកចូលនាំកណ្ឌីទឹកមកឲ្យខ្ញុំខ្ញុំនឹងធ្វើឲ្យសំពត់កាត់ឡើងក្នុងពេលឥឡូវនេះពួកអាមាត្រក៏នាំកណ្ឌីទឹកចូលទៅថ្វាយតាមព្រះរាជបំណងព្រះរាជាស្ដេចក្រោកឡើងទ្រង់លាងព្រះហស្ថនិងទ្រង់ខ្ពួលព្រះអោហើយទ្រង់ប្រើព្រះហស្ថស្ដាំបាចទឹកក្នុងកណ្ឌីមាសទៅទិសខាងកើតទ្រង់ពេចនោះដើមកាប់ប្រព្រឹត្ត8ដើមផុសឡើងមកអំពីផ្ទៃដីហើយព្រះរាជាទ្រង់សាច់ទឹកទៅក្នុងទិសដ៏សែនទាំង3គឺទិសខាងត្បូងលិចនិងទិសខាងជើងជាលំដាប់ទៅដើមកាប់ប្រព្រឹត្តគឺដើមឈើនៅក្នុងស្ថានសួគ៌ដែលឲ្យផលសម្រាប់តាមសេចក្តីប្រាថ្នាកើតឡើងក្នុងទិសនីមួយនីមួយ8ដើមរួមជា32ដើមព្រះរាជាទ្រង់លាប្រហោះចេញទ្រង់កាន់យកសំពត់ទឹកអំពីដើមកាប់ប្រព្រឹត្តមកទ្រង់ស្លៀកមួយផ្ទាំងទ្រង់ដណ្ដប់មួយផ្ទាំងហើយព្រះអង្គមានព្រះបរមរាជអង្ការឲ្យប្រកាសទូទាំងព្រះរាជាណាចក្រថាស្ត្រីទាំងឡាយដែលធ្លាប់រវៃអំបោរវៃសូត្រនឹងជាងដំបាននៅក្នុងព្រះរាជាណាចក្ររបស់ព្រះបាទនន្ទរាជចូលកំបានរវៃអំបោរវៃសូត្រទៀតឡើយហើយព្រះអង្គទ្រង់មានព្រះរាជតម្រាស់ឲ្យលើកស្វេតឆ័ត្រឡើងលើខ្នងដំរីព្រះទីនាំងស្ដេចឡើងប្រថាប់គង់លើដំរីព្រះទីនាំងហើយជាងចូលកាន់ព្រះនគរសារីសម្បត្តិធំតាំងពីនោះជាដើមមកព្រះនាមរបស់ព្រះរាជាដែលប្រកាសថានន្ទរាជនោះគង់នឹងជាព្រះនាមដែលប្រជាជនក្នុងពារាណសីក្រាបបង្គំទូលថ្វាយក្នុងពេលដែលបានទទួលសេចក្តីសុខរីករាយអំពីដើមកាប់ប្រព្រឹត្តនោះឯងព្រោះពាក្យថានន្ទៈសំដៅដល់សេចក្តីត្រេកអររីករាយលុះកាលកន្លងមកដល់យូរថ្ងៃមួយព្រះរាជទេវីពិចារណាមើលសម្បត្តិរបស់ព្រះរាជាហើយទ្រង់សម្ដែងព្រះអការៈផ្លែកថាអោលោកអ្នកដែលមានដេចាព្រះបាទនន្ទរេត្រាស់សួរដល់សេចក្តីផ្លែកព្រះហរតេថាតើមានរឿងអ្វីព្រះទេវីព្រះករណាផ្សាយវិសេសមហាសម្បត្តិរបស់ព្រះអង្គនេះដែលព្រះអង្គទ្រង់បានមកព្រោះធ្វើសេចក្តីល្អទុកក្នុងជាតិមុនដោយទ្រង់ជឿក្នុងព្រះពុទ្ធវាតែឥឡូវនេះព្រះអង្គមិនបានទ្រង់បំពេញព្រះរាជកុសលដែលនឹងជាបច្ច័យក្នុងអនាគតកាលឡើយព្រះទេវីទូលឆ្លើយដើម្បីទ្រង់ដាស់តឿនព្រះរាជស្វាមីព្រះបាទនន្ទរាជមានព្រះបន្ទូលថាមនាលទេវីយើងនឹងថ្វាយទៀនដល់នរណាទៅព្រោះមិនមានអ្នកមានសិលមកទទួលទេយ្យធម៌របស់យើងព្រះរាជទេវីបបិទ្ធព្រះស្វាមីចម្ពោះទ្វីបនេះមិនសូនចាក់ព្រះអរហន្តទាំងឡាយទេសូមព្រះអង្គទ្រង់ចាត់ចែងទេយ្យធម៌ដែលទ្រង់នឹងថ្វាយទៀនទុកចោលខ្ញុំម្ចាស់នឹងអរតនីព្រះអរហន្តទាំងឡាយមកព្រះបាទនន្ទរាជទ្រង់ស្ដាប់ព្រះរាជតម្រាស់ហើយទ្រង់ពេញព្រះទ័យទើបទ្រង់មានព្រះបញ្ជាឲ្យចាត់ចែងត្រៀមនៅទេយ្យធម៌ផ្សេងផ្សេងដែលទ្រង់នឹងថ្វាយនៅត្រង់ទ្វារទិសខាងកើតក្នុងពេលព្រឹកឡើងព្រះរាជទេវីទ្រង់អធិដ្ឋានឧបោសថពីវេលាអរុណរះឡើង
ទ្រង់ក្រាបចុះដោយទ្រង់ងាកព្រះភ័ក្ត្រឆ្ពោះទៅទិសខាងកើតនៅខាងលើប្រាសាទហើយត្រាស់ថាបើព្រះអរហន្តទាំងឡាយមាននៅក្នុងទិសនេះព្រឹកនេះសូមមកទទួលអាហាររបស់ខ្ញុំម្ចាស់ទាំងឡាយផងចុះតែក្នុងទិសនោះមិនមានព្រះអរហន្តទើបពួករាជបុរសនាំទេយ្យធម៌របស់ព្រះរាជាដែលទ្រង់នឹងធ្វើទានទៅឲ្យដល់មនុស្សកំព្រាមនុស្សទុរគតទាំងឡាយអស់លោកព្រឹកឡើងនៅថ្ងៃតមកព្រះបាទនន្ទរាជមានព្រះរាជតម្រាស់ឲ្យត្រៀមទេយ្យធម៌ទុកដូច្នោះទៀតតែបដូរមកតាំងនៅទ្វារព្រះរាជវាំងទិសខាងត្បូងនិងទិសខាងលិចរហូតដល់មកទិសខាងជើងជាទិសទី4ដោយព្រះរាជទេវីទ្រង់បានធ្វើដូចជាថ្ងៃមុនថ្ងៃមុនព្រះមហាបទុមបច្ចេកពុទ្ធទ្រង់ជាប្រធានរបស់ព្រះបច្ចេកពុទ្ធ500អង្គដែលជាបុត្ររបស់នាងបទុមវតីនៅក្នុងព្រៃហេមពៀនបានប្រាប់ដល់ព្រះបច្ចេកពុទ្ធទាំងឡាយជាប្អូនប្អូនថាព្រះនាងម្ចាស់នន្ទរាជទ្រង់និមន្តអ្នកទាំងឡាយអ្នកទាំងឡាយចូលទទួលនិមន្តរបស់ព្រះនាងចុះព្រះបច្ចេកពុទ្ធទាំងនោះក៏ទទួលការនិមន្តនោះទៅលោកព្រឹកឡើងលោកព្រះភ័ក្រពលមាត់នៅអាណោតស្រះហើយនាំគ្នាហោះមកហើយមកចុះត្រង់ទ្វារព្រះរាជវាំងទិសខាងជើងដើម្បីទទួលប្រគេនទេយ្យធម៌របស់ព្រះរាជានិងព្រះជាយាជនទាំងឡាយឃើញព្រះបច្ចេកពុទ្ធទាំងឡាយមកហើយទើបចូលទៅក្រាបបង្គំទូលព្រះរាជាថាសូមតេជះមានព្រះបច្ចេកពុទ្ធ500រូបមកដល់ហើយព្រះអង្គព្រះរាជាស្ដេចចេញទៅព្រមដោយព្រះរាជទេពីទ្រង់នមស្ការហើយទ្រង់ទទួលបាននិងទ្រង់និមន្តព្រះបច្ចេកពុទ្ធទាំងឡាយឡើងលើប្រាសាទទ្រង់ប្រគេនទេយ្យធម៌ចំពោះព្រះបច្ចេកពុទ្ធទាំងឡាយនៅលើប្រាសាទនោះក្នុងវេលាសម្រេចផុតហើយព្រះរាជាទ្រង់ថ្វាយបង្គំនៅត្រង់ព្រះភ័ក្ររបស់ព្រះបច្ចេកពុទ្ធជាប្រធានព្រះរាជទេវីក៏ទ្រង់ក្រាបចុះត្រង់មុខរបស់ព្រះបច្ចេកពុទ្ធក្រោយគេគឺព្រះបច្ចេកពុទ្ធដែលប្អូនវស្សាហើយត្រាស់ប្រាជ្ញាបវារណថាបបិទ្ធលោកម្ចាស់ទាំងឡាយដ៏ចម្រើនសូមលោកម្ចាស់ទាំងឡាយកុំមានសេចក្តីលំបាកដោយបច្ច័យបួនឡើយសូមកុំឲ្យខ្ញុំម្ចាស់ទាំងឡាយសាបសូន្យចាក់គុណឡើយសូមលោកម្ចាស់ទាំងឡាយចូលឲ្យប្រាជ្ញាដើម្បីនៅក្នុងទីនេះរហូតអស់មួយជីវិតរបស់ខ្ញុំប្រកបរណាទាំងឡាយចុះក្រោយអំពីព្រះរាជាត្រាស់អរតនីព្រះបច្ចេកពុទ្ធជាម្ចាស់ហើយដែលព្រះបច្ចេកពុទ្ធជាម្ចាស់ទ្រង់ជួលព្រមហើយប្រោះឲ្យសាងបណ្ណសាលាជាទីនៅ500ខ្នងទីចក្រម500កន្លែងនៅក្នុងព្រះរាជឧទ្យានហើយទ្រង់អរតនីឲ្យព្រះបច្ចេកពុទ្ធទាំងអស់នៅក្នុងព្រះរាជឧទ្យាននោះតមកខាងក្រោយនៅព្រំដែនរបស់ព្រះរាជាមានតត្រូវបះបោឡើងព្រះបាទនន្ទរាជត្រាស់បញ្ជាឲ្យព្រះរាជទេវីថាយើងនឹងទៅបង្ក្រាបសឹកសត្រូវនៅព្រំដែនសូមព្រះនាងកុំប្រមាថក្នុងការបដិបត្តិព្រះបច្ចេកពុទ្ធទាំងឡាយហើយព្រះរាជាយាងព្រះរាជដំណើរចេញចាកព្រះនគរទៅខណៈដែលព្រះរាជានៅមិនទាន់ស្ដេចវិលត្រឡប់មកកាន់ព្រះនគរអាយុសង្ខាររបស់ព្រះបច្ចេកពុទ្ធទាំងនោះក៏ដល់កាលវេលានឹងរំលត់ខណ្ឌចូលកាន់ព្រះនិព្វានទៅដោយចំពោះព្រះមហាបទុមបច្ចេកពុទ្ធចូលឈាននៅរហូត3យាមលោកអរុណរះឡើងបានឈប់ផ្អែកបរិនិព្វានទៅចំណែកព្រះបច្ចេកពុទ្ធទាំងឡាយផ្សេងៗក៏បរិនិព្វានក្នុងលក្ខណៈដូចគ្នាក្នុងវេលាព្រឹកថ្ងៃនោះព្រះរាជទេវីប្រោះឲ្យរៀបអាសនៈទុកបំរុងចាំទទួលព្រះបច្ចេកពុទ្ធទាំងឡាយហើយទ្រង់រងចាំមើលផ្លូវដែលព្រះបច្ចេកពុទ្ធទាំងឡាយស្បមកកាលរំលងកំណត់ពេលមិនឃើញមកត្រឹមតែមួយរូបទើបត្រាស់ប្រាឲ្យរាជបរិយម្នាក់ទៅមើល
តើលោកម្ចាស់ទាំងឡាយនឹងអាពាធឬយ៉ាងណារាជបរិសនោះទៅដល់ទីនៅរបស់ព្រះបច្ចេកពុទ្ធហើយបានបើកទ្វារបណ្ឌសាលារបស់ព្រះមហាបទុមបច្ចេកពុទ្ធហើយចូលទៅមើលក៏មិនឃើញទៅទៅកាន់ទីចង្ក្រមបានឃើញលោកឈប់ឯកនិងឈើបងឯកហើយលើកដៃថ្វាយបង្គំព្រមដោយក្រាបទូលថាបបិទ្ធលោកម្ចាស់ដល់ពេលវេលាទៅឆាន់ហើយទៀនការរីកបរោះឃើញព្រះមហាបទុមបច្ចេកពុទ្ធស្ងៀមដែលគាត់មិនទាន់ដឹងថាបរិណិព្វានហើយត្រឹមតែនឹកថាគង់តែលោកសឹងលក់ទេដឹងទើបចូលទៅចាប់ត្រង់ព្រះបាទទាក៏ដឹងថាលោកបរិណិព្វានហើយព្រោះព្រះបាទរបស់លោកប្រជាស្រីនឹងរឹងហើយគាត់ពិនិត្យមើលព្រះបច្ចេកពុទ្ធទី2ទី3រហូតដល់500រូបលោកដឹងថាព្រះបច្ចេកពុទ្ធបរិណិព្វានអស់ហើយទើបប្រញាប់ត្រឡប់មកក្រាបបង្គំទូលព្រះរាជទេវីឲ្យទ្រង់ជ្រាបព្រះរាជទេវីទ្រង់ព្រះកន្សែងនឹងស្ដាច់ចេញទៅព្រមដោយអ្នកក្រុងបានទ្រង់ព្រះករណាប្រោសឲ្យលែងសាធុកិលាជាការសម្ដែងសេចក្ដីអាល័យតអំពីនោះទើបមានព្រះរាជសវណ្ណីឲ្យថ្វាយព្រះភ្លើងសម្រាប់ការថ្វាយព្រះភ្លើងហើយទ្រង់រើអតិធិទៅបញ្ចុះទុកក្នុងចេតិយចំណែកព្រះបាទនន្ទរាជទ្រង់រងាប់សេចក្ដីក្រៅក្រហាយនៅព្រំដែនរៀបរយហើយស្ដេចយាងត្រឡប់មកទ្រង់ជួបនឹងព្រះរាជទេវីដែលយាងចេញទៅទទួលទើបត្រាស់សួរថាព្រះនាងមិនប្រមាថក្នុងការបដិបត្តិចំពោះព្រះបច្ចេកពុទ្ធទាំងឡាយឬលោកម្ចាស់ទាំងឡាយមានសេចក្តីសុខស្រួលទេឬលោកម្ចាស់ទាំងឡាយរបស់យើងបរិណិព្វានអស់ហើយព្រះអង្គព្រះរាជទេវីទូលតបដោយព្រះសូរសៀងនិងព្រះភ័ក្រដែលទ្រង់មានតែសេចក្តីសោយសោកព្រះបាទនន្ទរាជទ្រង់ព្រះរាជតម្រិះថាបណ្ឌិតដ៏ប្រសើរមានសភាពដូច្នេះគង់ដល់នៅសេចក្តីស្លាប់យើងនឹងផុតចាកសេចក្តីស្លាប់បានដូចម្តេចទៅទ្រង់ព្រះរាជតម្រិះដូច្នេះហើយមិនយាងចូលទៅក្នុងព្រះនគរតែបានយាងរំលងទៅព្រះរាជឧទ្យានហើយមានព្រះរាជតម្រាស់ឲ្យរាជអរោះច្បងព្រះអង្គចូលគាល់និងត្រាស់ប្រគល់រាជសម្បត្តិឲ្យបន្ទាប់មកព្រះអង្គក៏យាងចេញបួសឯព្រះរាជទេវីទ្រង់ជាការប្រព្រឹត្តទៅរបស់ព្រះបាទនន្ទរាជទើបទ្រង់កាត់ប្រតិយយាងចេញបួសតាមដែរដោយទ្រង់ព្រះរាជតម្រិះថាកាលព្រះរាជស្វាមីចេញបួសហើយយើងនឹងនៅជាគ្រហស្ថតទៅធ្វើអ្វីព្រះបាទនន្ទរាជនិងព្រះរាជទេវីទ្រង់តាំងប្រតិយបំពេញសមណធម៌រហូតធ្វើឈានឲ្យកាត់ឡើងកាលសោយទីវគតហើយបានទៅកាត់ក្នុងព្រហ្មលោកគ្រាមកដល់ពុទ្ធកាលនេះបុគ្គលទាំងពីរសយត់ចាកព្រហ្មលោកចុះមកកើតជាមនុស្សទៀតព្រះមហាកាសបត្ថេលោកមានអាយុយូររហូតដល់ក្រោយពុទ្ធបរិនិព្វានហើយគណៈដែលព្រះមានព្រះភិក្ខុនៅត្រង់ព្រះជន្មាយុនៅឡើយនោះលោកមិនសូវបានចេញមុខចេញមាត់មានបត់បាតអ្វីច្រើនឡើយព្រោះលោកជាអ្នកបរិបត្តិគឺជាអ្នកពេញចិត្តនឹងការធ្វើមិនពេញចិត្តតែនិយាយទូន្មានអ្នកដទៃរហូតទាល់តែគេស្គាល់ក្នុងឋានៈជាព្រះមហាសាវកអ្នកតាំងមាំនៅក្នុងធុដងវត្តតាមមកប្រកាសសេចក្តីសំខាន់ក្រោយពេលដែលព្រះមានព្រះភិក្ខុទ្រង់រំលឹកខាងហើយដូចជាមានរឿងតាក់ទងជាមួយនឹងលោកក្នុងព្រះបាលីគម្ពីរទីឃៈនិកាយមហាវគ្គនៃមហាបរិណិព្វានសូត្រសម្ដែងថាក្នុងគ្រាដែលមូលក្សត្រទាំងឡាយអរតនីព្រះបរមសពរបស់ព្រះមានព្រះភិក្ខុប្រដៅស្ថានទុកលើចិត្តកាធាព្រះមហាកសបត្ថេព្រមដោយភិក្ខុសង្ឃ500រូបបានធ្វើដំណើរអំពីក្រុងបាវ៉ាមកកាន់ក្រុងកុសិនារាក្នុងពេលធ្វើដំណើរនោះមកបានចូលសម្រាប់ទៀបគល់ឈើមួយដែលនៅជិតផ្លូវក្នុងព្រៃនោះមានអាជីវៈម្នាក់បានតាមការមន្ទា
វព្រឹកមកអំពីក្រុងកុសិនារាហើយធ្វើដំណើរទៅកាន់ក្រុងបាវ៉ាព្រះមហាកស្សបទេបានឃើញអាជីវៈនោះដើរមកអំពីចម្ងាយទើបសួរអាជីវៈនោះថាអ្នកដឹងរឿងព្រះបរមសាស្តារបស់យើងខ្លះឬទេអាជីវៈឆ្លើយថាដឹងថ្ងៃនេះជាថ្ងៃទី7ហើយរាប់ពីពេលដែលព្រះសមណគោតមបរិនិព្វានមកយើងបានការមន្ទីរវព្រឹកនេះមកអំពីស្ថានទីបរិនិព្វាននោះគ្រានោះភិក្ខុទាំងឡាយដែលនៅមិនទាន់អស់អាសវៈកិលេសលើកដៃទាំងពីរឡើងស្រែកទ្រហោយំបំរះនលាលខ្លួនទៅមកដូចជាមានដៃជើងដាច់និយាយយំរៀបរាប់ថាព្រះមានប្រភាស្ដេចបរិនិព្វានរហ័សណាស់ព្រះសគុតសាស្តារបស់យើងបរិនិព្វានរហ័សណាស់លោកអ្នកមានចក្ខុអន្តរធានគឺសូនបងទៅចាក់លោករហ័សណាស់ហើយចំណែកភិក្ខុទាំងឡាយអ្នកអស់អាសវៈកិលេសហើយមានសតិសម្បជញ្ញៈពិចារណាថាសង្ខារទាំងឡាយសុទ្ធតែមិនទៀងអ្នកណានឹងបានសេចក្តីទៀងទាត់អំពីសង្ខារទាំងឡាយនោះគណៈដែលភិក្ខុទាំងឡាយពួកខ្លះកំពុងស្រែកយំរៀបរាប់ដល់ព្រះមានព្រះភាមានភិក្ខុសុផាត់បព្វជិតគឺលោកតាសុផាត់បួសក្នុងវ័យចំណាស់បានអង្គុយនៅក្នុងទីប្រជុំនោះដែរលោកបានហៅភិក្ខុទាំងឡាយថាកុំឡើយអ្នកទាំងឡាយអ្នកទាំងឡាយកុំនាំគ្នាសោយសោកស្រែកយំឡើយពួកយើងបានផុតដល់ល្អអំពីព្រះមហាសមណៈហើយពួកយើងត្រូវព្រះមហាសមណៈទូលមានមកគាត់ថាវត្ថុនេះគួរវត្ថុនេះមិនគួរដូច្នេះមកយូរហើយឥឡូវនេះពួកយើងប្រាថ្នានឹងធ្វើអ្វីយ៉ាងណាក៏ធ្វើបានតាមសេចក្តីប្រាថ្នាមិនប្រាថ្នានឹងវត្ថុណាក៏មិនត្រូវធ្វើវត្ថុនោះព្រះមហាកស្សបទេបានឃើញនឹងបានស្ដាប់ការពោលលើកទោសព្រះបរមសាស្តារបស់ភិក្ខុសុផាត់វត្ថុបព្វជិតហើយយល់ថាជាការធ្វើនឹងនិយាយមិនល្អតែលោកមិនបាននិយាយស្ដីអ្វីត្រឹមតែពោលនឹងភិក្ខុទាំងឡាយថាអ្នកមានអាយុទាំងឡាយអ្នកទាំងឡាយកុំសោយសោកយំរៀបរាប់ឡើយព្រះបរមសាស្តាបានត្រាស់ប្រាប់ទុកតាំងពីដើមហើយមិនមែនឬថាការព្រាត់ប្រាសចាក់វត្ថុជាទីស្រឡាញ់ទាំងពួងរមែងមានជាធម្មតាអ្នកណានឹងបង្កប់បញ្ជាវត្ថុដែលកើតឡើងហើយហើយបច្ច័យតតែងហើយរមែងមានការបែកបាក់ពុកភយទៅជាធម្មតាទេកុំឲ្យបែកបាក់ពុកភយទៅរមែងហាមមិនបានឡើយអពីនោះលោកក៏នាំភិក្ខុទាំងនោះធ្វើដំណើរទៅកាន់ក្រុងកុសិនារាគ្រាព្រះបរមសពរបស់ព្រះមានព្រះភិក្ខុបានប្រដិស្ថានលើចិត្តកាធាហើយមូលក្សត្រជាប្រធាន4ព្រះអង្គទ្រង់ស្រង់ជំរះព្រះសិរសាហើយទ្រង់ព្រះភូសាថ្មីតាំងប្រតិថាន ឹងថ្វាយព្រះភ្លើងព្រះបរមសពរបស់ព្រះមានព្រះភិក្ខុតែមិនអាចធ្វើភ្លើងឲ្យឆេះបានទើបត្រាស់សួរព្រះអនុរុទ្ធទេថាបបិទ្ធលោកម្ចាស់ហេតុអ្វីភ្លើងមិនឆេះព្រះអនុរុទ្ធទេថ្វាយប្រពោឆ្លើយថាព្រោះហេតុថាមិនគាត់តាមបំណងរបស់ពួកទេវតាសូមថ្វាយព្រះពរមហាបបិទ្ធពួកមូលក្សត្រត្រាស់សួរថាពួកទេវតាទាំងឡាយមានបំណងដូចម្តេចទៅព្រះអនុរុទ្ធទេថ្វាយប្រពោឆ្លើយថាពួកទេវតាបំណងនឹងរងចាំព្រះមហាកស្សបទេដែលកំពុងធ្វើដំណើរអំពីក្រុងបាវ៉ាមកកាន់ក្រុងកុសិនារានេះព្រមដោយភិក្ខុ500រូបព្រះមហាកស្សបទេនៅមិនទាន់បានថ្វាយបង្គំព្រះយុគលបាទរបស់ព្រះមានព្រះភិក្ខុដរាបណាចិត្តការធារបស់ព្រះមានព្រះភិក្ខុក៏គង់នឹងមិនឆេះដរាបនោះសូមថ្វាយព្រះពរមហាបពិត្រមូលក្សត្រទាំងឡាយក៏ត្រាស់ប្រាប់ថាបាទដូច្នោះចូលឲ្យទៅតាមបំណងរបស់ទេវតាទាំងឡាយចុះចំណែកឯព្រះមហាកស្សបទេលុះមកដល់ក្រុងកុសិនារាហើយបានឈ្មោះទៅមកតពន្ធចេតី
រហូតដល់ចក្រធាដែលប្រដិស្ថានព្រះបរមសពរបស់ព្រះមានព្រះភិយលោកទៅដល់ហើយទៅដណ្ដប់ចៃវរឈៀងស្មៅខាងផ្កងអាចលីគឺប្រណមអាចលីឡើងដើរប្រតិសិនចក្រធានោះ3ជុំហើយអធិដ្ឋានឲ្យព្រះបាទទាំងគូទម្រៀងសម្ពុទ្ធនិងសម្លេង500ជាន់ព្រមទាំងមឈូសមាសនិងជើងស្កចេញមកក្រៅហើយថ្វាយបង្គំដោយសេរីសាររបស់ខ្លួនភិក្ខុទាំង500រូបបានថ្វាយបង្គំតាមព្រះមហាកស្សបទេដូចគ្នាកាលព្រះមហាកស្សបទេនិងភិក្ខុទាំង500រូបថ្វាយបង្គំព្រះយុគលបាទរបស់ព្រះមានព្រះភិយហើយចាត់ការធាដែលប្រដិស្ថានព្រះបរមសពរបស់ព្រះមានព្រះភិយភ្លើងក៏បានឆេះធ្លោឡើងឯងដោយមិនមានអ្នកបូជាឡើយចាត់ទុកថាគួរឲ្យអស្ចារ្យក្នុងចិត្តយ៉ាងក្រៃលែងរឿងរបស់ព្រះមហាកស្សបទេតាមដែលពោលមកហើយនេះនៅមានចារិកទុកក្នុងអត្ថកថាគម្ពីរសុមង្គលៈវិលាសិណីដែលអធិប្បាយព្រះបាលីមហាបរិនិព្វានសូត្របានពោលទុកយ៉ាងពិសដារចំណែកក្នុងទីនេះនឹងនាំមកដោយចំពោះតែខ្លឹមសារសង្ខេបដោយតទៅក្នុងវិលាព្រឹកថ្ងៃនោះព្រះមហាកស្សបទេត្រាច់ទៅបិណ្ឌបាតក្នុងក្រុងបាវាហើយគិតនឹងទៅក្រុងកុសិនារាទើបធ្វើដំណើរមកជាមួយភិក្ខុ500រូបលោកដល់វេលាថ្ងៃត្រង់បានឈប់សំចតនៅទីគល់ឈើមួយដើមជិតបរិវេណមាត់ផ្លូវនោះដោយបំណងថានឹងឲ្យដល់ក្រុងកុសិនារាក្នុងពេលល្ងាចតែក្នុងខណៈដែលឈប់សំចតនោះបានមើលឃើញអាជីវកគឺអ្នកបួសក្រៅព្រះពុទ្ធសាសនាម្នាក់កាន់កាមុនឌាវៈមួយផ្កាធំប្រមាណប៉ុនថាធំសម្រាប់បាំងកម្ដៅថ្ងៃដូចជាឆាបដើមមកទើបលោកគិតថាផ្កាមុនឌាវៈនេះធ្លាក់ចុះមកក្នុងមនុស្សលោកតែក្នុងវេលាដែលអ្នកមានរិទ្ធបណ្ដាលមួយវេលាដែលព្រះពុទ្ធសាសនាយើងចុះកាន់ប្រគល់និងប្រសូតចក្រព្រះមេត្តាមួយត្រាស់ដឹងមួយទ្រង់សម្ដែងព្រះធម្មចក្រមួយព្រះពុទ្ធជាម្ចាស់ទ្រង់ធ្វើយមកបរិហារមួយព្រះពុទ្ធជាម្ចាស់យើងចុះចាក់តាមវត្តសុមួយព្រះពុទ្ធជា